ហើយនឹងពីរដ្ឋាភិបាលមានលក់ចេញជាតម្លៃនោះចាស់មួយគីឡូត្រឹមតែ100ដុល្លារទេបងប្អូនជាពីរដ្ឋាភិបាលខាងជូនដល់ឆ្លោជាវៃគីឡូខាងជូនដល់ឆ្លោជាវៃគីឡូថានជូនដល់ឆ្លោជាវៃគីឡូថានជូនដល់ឆ្លោជាប្រាក់ឆ្លោថានជូនដល់បងប្អូនពីរដ្ឋាភិបាលនេះជួយជាបានជាអ្នកដែលធ្លាប់ឡើងពីឡូខ្លាំង ហើយក៏មានជាប្រភេទដំណាក់ខ្លាំងចាដំណាក់ខ្លាំងនេះជួយជាបានជាអ្នកដែលធ្លាប់ឡើងពីឡូខ្លាំងចាអ្នកដែលមានខ្លាំងក្បាលពោះខ្លាំងតាមដែលជាពិសេសអ្នកដែលឬដងបាទចាគាត់ពិបាកក្នុងការបោះជើងគាត់អាចនឹងជើងជាមួយនឹងដំណាក់ខ្លាំងយកទៅសាមបានចា ចំណាយធ្វើក៏ដូចគ្នាចា៎ពួកចំណាយធ្វើនេះជួយព្យាបាលដូចជាអ្នកដែលខ្សោយចលានចា៎ស្លាប់មានជំនាញខ្លួនការហើយយើងឆ្នាំអត់មានធ្វើក៏អាចប្រើវិធីជួយជាមួយនឹងស្រាថ្នាំចា៎ចំណាយធ្វើនេះមកក៏ចាប់30ដុល្លារបងប្អូនទិញ២60ដុល្លារថានជាមួយចា៎ស្រាថ្នាំក៏ដូចគ្នាមួយដប30ដុល្លារបងប្អូនជាពីដប10ដុល្លារថានជាមួយចា៎រាល់ផលិតផលបរិគ្រូស៊ូសេងហួរមានការទទួលស្គាល់ពីក្រសួងសុខាភិបាលពេញលេញចា៎បើសិនជាបងប្អូនចង់ប